ទេវកថាខ្មៅអ៊ូខុងគឺប្រាប់ពីដំណើរសាច់រឿងដោយស្វាដែលគ្មានឈ្មោះម្នាក់ត្រូវបានគេឲ្យ nickname ថា The Destiny One ដើម្បីធ្វើដំណើរក្រងឈ្មោះឬក៏យកឈ្មោះជាអ្នកបន្ទាប់របស់អ៊ូខុងហើយបន្ទាប់មកក្នុងការធ្វើដំណើរទៅយកជាមួយនឹងធាតុទាំង6ហ្នឹងគឺបានសិក្សារៀនជាមួយនឹងធម្មពលខ្លះៗដែលជារបស់អ៊ូខុងពីដំណើរសាច់រឿងក្នុងការទៅហ្នឹងហើយបន្ទាប់ពីចប់ game គឺថាគឺមានជាមួយនឹង player ឬក៏អ្នកដែលគាត់តាមដានជាមួយនឹង game ហ្នឹងត្រូវបានងើឆ្ងល់ជាខ្លាំងជាពិសេសអ្នកនៅខាងប៉ែអឺរ៉ុបគឺឆ្ងល់ជាខ្លាំងជាមួយនឹងសាច់រឿងនៅពេលដែលវគ្គដំបូងក្បែរ intro នៅការ wider ប្រាប់តាពេលដែលហេកឡាទៅវាឈឺក្បាលចេញកងចេញអីមកអញ្ចឹងណាឥឡូវគឺខ្ញុំនឹងប្រាប់ជាមួយនឹងសាច់រឿងបានន័យថាដំណើរទៅទិសខាងលិចគឺត្រូវបានបញ្ចប់រួចរាល់ហើយទៅមែនអ៊ូខុងនឹងត្រូវការទៅប្រយុទ្ធជាមួយនឹងតបឋានសួគ៌ម្ដងទៀតដោយសារតែអ៊ូខុងចង់បានភីសចង់បានភីហ្វ្រីដមនៅសុខសានអត់ចង់ធ្វើជាព្រះអត់ចង់ធ្វើជាអីចឹងណាអញ្ចឹងហើយជាមូលហេតុតែខាងព្រះហ្នឹងគឺអត់ពេញចិត្តជាខ្លាំងដែលនាំឲ្យធ្វើការឲ្យមានការប្រយុទ្ធគ្នាជាលើកទី2នឹងឯងដូចជាអ្នកអរគ្នាបានឃើញនៅក្បែរអ៊ីនត្រូហ្គេមជាដែរអ៊ូខុងត្រូវបានសរសើរដោយអឺឡាងដោយគាត់បាននិយាយថាអ៊ូខុងគឺជាអ្នកប្រយុទ្ធដ៏ខ្លាំងបំផុតទាំងនៅលើឋានសួគ៌និងនៅលើផែនដីតែគ្មានអ្នកអាចបំបាក់គាត់បានទេប៉ុន្តែនៅពេលដែលអ៊ូខុងស្លាប់រាងកាយរបស់គាត់ត្រូវបានទាលចូលទៅក្នុងថ្មដោយពេលដែលគាត់បានកើតចឹងចឹងដូចតែដឹងហីគឺអ៊ូខុងកើតចេញពីថ្មចឹងបន្ទាប់ពីការស្លាប់ខ្លួនឯងសៀលអាបាឌីខ្លួនឯងចូលទៅក្នុងថ្មដែរបន្ទាប់ពីរាប់រយឆ្នាំក្រោយមកគឺមានស្វាជាច្រើនបានធ្វើការរុំព័ទ្ធជុំវិញបន្ទាប់មកមានជាមួយនឹងព្រឹទ្ធាចារ្យស្វាចំណាស់ម្នាក់បានទៀនជាមួយនឹងរឿងឬកមូលអហេតអ្វីមកជាស្ដេចរបស់គេត្រូវបានស្លាប់នឹងឯងអញ្ចឹងហើយអ្នកលេង Game Black Myth Wukong ឬតអ្នកដែលតាមដានសាច់រឿងដឹងហើយថាយើងនឹង control ឬក៏លេងជាមួយនឹងតួអង្គមួយដែលជាតួអង្គមួយដែលនិយាយទេអង្គុយស្ដាប់ឲ្យស្ងៀមស្ងាត់ជាងគេបន្ទាប់មកគឺនឹងមានកិច្ចតែស្វែងរកជាមួយនឹងភាពទាំង6របស់ស្ដេចស្វាសុន Wukong ដែលអ្នកទាំងអស់គ្នាលេងដល់ភាគបញ្ចប់នៃសាច់រឿងរបស់ Game Black Myth Wukong អ្នកទាំងអស់គ្នានឹងត្រូវបានជួបជាមួយនឹងសាច់រឿងជា default តែម្ដងឬក៏គេហៅថា bad ending នឹងឯងគឺដើម្បីធ្វើការទៅបើកជាមួយនឹង True Ending អញ្ចឹងនៅពេលដែលអ្នកនរគ្នាឃើញជាមួយនឹង The Destiny One ត្រូវបានវាយឈ្នះជាមួយនឹងសបករបស់ Sun Wukong ឬក៏អាចថាបានមួយស្មារជាមួយនឹង Sun Wukong ហ្នឹងគឺត្រូវបានស្រូបយកធម្មពលពេញលេញរបស់ដាច់ស្វា Sun Wukong ហើយបន្ទាប់មកបានក្រងឈ្មោះឬក៏ក្រងតំណែងហៅថាឈ្មោះជា Sun Wukong យកតែម្ដងដោយសារគាត់បានវាយឈ្នះជាមួយនឹងសបក Wukong គាត់មានធ្វើការតេះជាប់អស់ទាំងហើយអញ្ចឹងគឺក្រងតំណែងឬក៏ក្រងឈ្មោះជា Sun Wukong នៅពេលដែលវាយឈ្នះជាមួយ Sun Wukong ហ្នឹងជាមួយនឹង Golden Headband គឺក៏គេហៅម្យ៉ាងទៀតថាកងមាសនៅលើក្បាលហ្នឹងត្រូវបានធ្លាក់មកលើដីព្រឹទ្ធាចារ្យស្វាដែលចំណាស់ជាងគេហ្នឹងគឺបានដើរមកហើយបន្ទាប់មកលើកជាមួយនឹងកងហ្នឹងទៅបំពាក់ក្បាលនៅលើ The Destiny One តែម្ដងបន្ទាប់ពីការពាក់ជាមួយនឹងកងនៅលើក្បាលហ្នឹងហើយយើងឃើញថា The Destiny One ឬក៏ហៅថា Sun Wukong ហ្នឹងដែលការតែគាត់បានក្រងឈ្មោះជា Sun Wukong ហើយត្រូវបាន Trap ខ្លួនឯងឬក៏ជាប់ខ្លួនឯងនៅក្នុងថ្មជំនុកដោយអ៊ូហុងតែម្ដងអញ្ចឹងបន្ទាប់ពីហ្គេមបញ្ចប់ធ្វើឲ្យអ្នកលេងឬក៏អ្នកដែលតាមដានសាច់រឿងហ្នឹងឆ្ងល់ថាតើនឹងមានរឿងអ្វីកើតឡើងបន្តទៀតតើវាជាបញ្ហាអីដែលត្រូវឲ្យអ៊ូខុងមែនតើស្លាប់ហើយត្រូវយក The Destiny One ហ្នឹងមកធ្វើការជំនួសឲ្យអ៊ូខុងវិញតើវាមូលហេតុអ្វីនេះជាមូលហេតុដែលគ្នាយើងចង់ដឹងខ្លាំងមែនតើអញ្ចឹងហើយនេះគឺជាចម្លើយជូនអ្នកទាំងអស់គ្នាអញ្ចឹង The Purpose ឬក៏ការធ្វើបែបនេះតាំងពីដើមហ្គេមរហូតដល់ចុងហ្គេមហ្នឹងគឺជាការរៀបចំទុកតែម្ដងមូលហេតុអីបាននិយាយខ្ញុំថាជាការរៀបចំតោះព្រោះប្រសិនបើអ្នកទាំងអស់គ្នាលេងជាមួយនឹង True Ending អ្នកទាំងអស់គ្នាប្រកាសជាដឹងចម្លើយហើយប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាអត់ដឹងទេខ្ញុំនឹងប្រាប់អញ្ចឹងអ្នកដែលមើលជាមួយនឹង Journey to the West ទាំងអស់ប្រកាសជាដឹងដែរថានៅពេលវគ្គបញ្ចប់ឬក៏វគ្គចុងក្រោយរបស់ Journey to the West នៅពេលដែលអ៊ូខុងបានជួនជាមួយនឹងថាងសានចាទៅធ្វើការចម្លងធររួចនឹងគឺព្រះពុទ្ធត្រូវបានដោះជាមួយនឹងកងនឹងចេញពីលើក្បាលរបស់ Sun Wukong ហើយក៏ប៉ុន្តែការដោះនោះមិនមែនជា completely ដោះទេមានន័យថាដោះគ្រាន់តែជាការដោះលៀបថាឲ្យយើងឃើញយ៉ាងហ្នឹងណាឲ្យអ៊ូខុងទៅថាអូដោះចេញហើយក៏ប៉ុន្តែវានៅតែមានកថាឬក៏មានយន្តអីមួយដែលអាចសូទៅធ្វើឲ្យកងនឹងវាឈឺក្បាលអ៊ូខុងតន្តែលដែលនឹងហើយមានន័យថាព្រះគឺអត់ទុកចិត្តអ៊ូខុងទេបើទោះជាអ៊ូខុងបានធ្វើការជួលថាងសានចាងឬក៏លោកគូថាងជ័យនឹងទៅធ្វើការចម្លងធွာដល់កោថៃក៏ដោយអញ្ចឹងតែធ្វើឲ្យមានការប្រយុទ្ធគ្នានៅវគ្គក្បាលដំបូងហ្នឹងឯងហើយដើម្បីជួយអ៊ូខុងបានពីកងនឹងពួកអ៊ូខុងអត់ចាញ់អីទាំងអស់នេះគ្នាបងស្រាប់ហើយគាត់ចាញ់តកងនឹងទេបើទោះជាព្រះបានត្រឹមតែបង្ក្រាបគាត់ទេអាចសម្លាប់គាត់បានទេអញ្ចឹងអ៊ូខុងគឺ
prea nơ than lư cư u khó lai tế ai thạc lai praput rư gà chết im bờ rơ ấy chẳng tới có phần tế đã chui khung khang có nâng cư à con đã bẹt nơ lư kông an nâng rư kì hai tha the golden heaven nâng ảnh chẳng đầm bây ở u khóng thua ká đọc con nâng chênh ban mà rối phía rôi tàm đó lúc ta tại khuất thua ká xâm lập khuôn ảnh rư gà thua ká bằng bài thiết khuôn ảnh cháu ở thua ká chênh chỉ thiết tiên bà mùi nâng bài tứ bài nhai kia tứ hay bà tỏa mà vô đợt xin vô thức đầm bây ở đợt xin vô nâng cồng chỉ mùi nâng con nâng chùm tụng u khóng chẳng bà nâng thang bị đá ông là hút đo chọc cứ chỉ ká riêng chọc tục đại vô đợt xin vô tờ thua ká bẹ con nâng hay bàn tá u khóng khuôn ai bà tỏa lần thua ká rút phát bì con nâng hay nâng ai tờ lọc mà vinh khổng niêm chỉ u khóng mùi đã ọt miên con lưu khóng bèo tí chẳng nhỏ khuyết đơn ngay xanh chỉ ọt con nâng lưu khóng bà u khóng ta nâng miên rưu vậy cả là cái này cứ so mình chạy khuyên thang và tôi đuôi chỉ intro của ba tập bộ nâng và xanh chỉ u khóng quay chân ở láng có bị ọt dạo đá tại sao tại u khóng nơi nơi đặt rất cực rõ rồi có một trang u khóng bàn ta đã lệ tại sao tại khóng nâng thừa chứ các bạn tới u khóng thừa ít cả thì chẳng ngay này chỉ mù là hết đá sạch ứng và chặt đá chẳng ta chạp vào rõ mấy mẹ nó tỏ tỏ thầm một tiền nơi bây đây The Destined One trở mạnh cổng chìm ngụm nâng à con đã bẹt lưu các bạn nâng chẳng bàn này thế The Destined One cứ không biên ọc các ai thơ ká và chén chìm mũi nâng toàn tỏ thêm xu tí tế ủa bà xanh tạ hiên tập tầm quay con tỏ thêm xu lưu lực môn tít cứ khi sâu đã có ai chứ các bạn mà gọt tí đại chẳng ai đại sau mình chạy khuyên thế bà tế cha chùm nè xoa mà nẹ đại đạp sạch rưu nâng cứ chìa ai chèn rưu cọp nẹ nghe dùng ngắt rồi bó kinh dùng ngắt rồi bó con tỏ thêm xu rưu cò tế và đàn nó tham tuổi chẳng tới chẳng ai lại make sure mà rỗi phía rồi đăng thá u khống trở tại seal job nơi khăn thông mô nâng ạch ạch chanh bèn thì anh ấy cứ chỉ ấy để kê đặt nơi khăn nâng nhưng mà đừng ngủ lại đây thế và sẽ chọn đơn ạch resort nơi khăn website nơi khăn này thì nhưng mà chẳng rỗi phía rồi thì chẳng correct me em rõ và tốt mà nơi về đại nhà thọ khăn nghĩa đầm bây từ tụ bàn chỉ muốn nhận true ending nhà thọ khăn nghĩa trở tại thoại rộp chỉ muốn nâng grand hai của đá nơi khăn chapter 3 hay và tốt mà complete quest thoại rộp chỉ muốn nâng long scale long scan đôi chia phần máu gì rồi bỏ lại nĩ chỉ mũi nâng ca unlock chỉ mũi nhà nâng nhà đó nĩ ad vừa ca từ quay chỉ mũi nâng ở làng chấn nông niếm chia the destined one hỏi quay rồi hút khai từ chia unlock à thay thế nè nguyên nay quay nông à prai cả lá từ chia gì ở hay bắt đầu mà unlock ca prai cả lá từ chia xóa thơm mô nâng ngay nè ở đây bà có chỉ cho đơn ngay thử hàn đập bê đại ơ vang quan trang chỉ mũi nâng The Destined One nâng nông cao vay nâng vẹn trù an đinh nâng nhé mô là hết đấy bạn bê đại u khôn hiệp nâng chắc xâm lạp ơ lang ấy bà chỉ viên chỉ mũi nâng à phân ấy tịt bây rồi bỏ ơ lang tờ bàn bình chân chỉ mũi nâng sang khám áo mũi tẹt vui The Destined One chung ngon mình tên thả nâng chữ ấy thì bà tỏ má ơ lang vô nâng chắc chân tớ nâng cứ quát bàn này dây thác quát bàn thì cái đây tập hỏi hay quát bàn bà cô chỉ mũi nâng lùng bàn rồi bỏ quát nâng tờ ao The Destined One hay nâng dây thác lùm ná song play rồi bỏ anh tâm tờ chạp đàm tại bà nọ đại cả lấy ní hai thua ai player rồi còn nè lấy cái mình ngang người chung ngon chỉ khlang xong bây tờ nhóm của chung ngon lấy cái ní còn tại cả lấy ní cứ khi ai nó bực hay nhưng mà khỏi cái thạc bên đá bù game đi mình ta họ vẹn nâng tí nếu bây đại chọc cả lấy nâng chân dương đại chi nè lên game lệ mới ưu khó nâng nâng trở tờ lên vẹn mùi tiết đại hai tháng là bạc ưu khôn mà đoàn tiết đại với chị xin tờ đại thì khách xin tờ đại chắc cao vai tờ đại tế còn tại nếu bây đại bây tờ chá xóa chồng nè nâng cột vô ạ con gửi cả hai tháng Golden Headband tập biệt nâng lên Destined One mà sang tiết nâng dương nâng chập ở đám trên sạch rướng đại sụp châu từ khăn phân nê của The Destined One hay show animation mối đại river miền này thế vì sạch hướng đám nơi bê đại ủ không tại môn nâng club môn tờ quái à con to thang xu nâng á nơi bê đại club tới cứ vì river mà vinh miền này thế sạch hướng liên thoi khỏi vinh nâng ảnh chẳng ấy vì ai chỉ sạch hướng đo sẵn ngạc mùi để dương ạch đơn này chẳng nâng ảnh ấy cứ kê ai nâng phải hàng nhau vẹn khỏi cơ thang bên đáy cả lại mít nhưng mắt chứ rồi bị rồi thì bản tài ai từ resort luôn anh không website nâng bán trình nhóm đại áo ấy chẳng nhờ các hiện đơn ngọt thiết tiền pram rồi bóng lạch phá ụt xuân ụt không đại do từ canh mê mùi mùi nữa không vẹn thì mùi nữa mùi nữa trời bán tổ cố đại ơ làng chân chẳng ơ làng cứ bán tổ cố chì mùi nữa thiết tiền pram mùi nữa từ canh mê tổ ốc khủng vẹn đầm mê ấy đầm mê đầm tin vô nữa trời kẻ từ đình đàm dốt mà đòn mùi mà đòn mùi tại vì khi ca cùng rộn tục rồi bóng ơ làng đại ơ làng đơn môn thang nâng nguyên chì mùi nữa sạch xoa mùi nâng thua ca rét lăng nâng thua ca khlang lăng mà đòn tích tầm lòng tích đầm với cục cầu chỉ muốn nâng tham ở pool rồi bắt luôn không mà đòn mà tích đòn tích hỗ trợ cục chẳng ấy ta ca tụng lệ tự âm mưu tự âm nó mình mệt được ta khăn luôn được không tế mình mệt đi này học này và hai chị ở lại đừng rương ơi mùi vậy chỉ muốn nâng à thoa ca thoa cha mà nè nâng hay chỉ muốn nâng ở lại cho nâng cứ mình này thật đừng phải hướng ai phần này ập hẹp thì mình này thật hẹp nơi lệ là lỗi đi chẳng á lỗi sai rương đấy cứ mình là làm thay đôi chị ca đi trong tục chúng tôi ở luôn không luôn ai toàn chẳng đại tìm mũi gỗ rồi có cô ta đầy nghiên vô bằng phát cứ
remove ឬក៏ធ្វើការដោះជាមួយនឹងGolden Headband ចេញពីស្ដេចវ៉ាស៊ុនលោកខុងឲ្យបាន 100% ក៏ព្រោះតែនាងអរគ្នាដឹងថ្ងៃថានៅពេលដែលបញ្ចប់ភារកិច្ចទៅចំឡងធននៅទិសខាងលិចគឺព្រះបានដោះជាមួយនឹងអាកងនឹងចេញក៏ពិតមែនក៏ប៉ុន្តែនៅតែមានកងនឹងលើជាប់ក្បាលដដែលទេនៅពេលដែលអ្នកគ្នាលេងនៅក្នុងហ្គេមនោះដឹងថ្ងៃអញ្ចឹងថ្ងៃដើម្បីដោះបាននេះដូចជាការរៀបចំទុកអញ្ចឹងដែរអឺឡាងឈិនឬក៏ប្រជាចំណាស់ដែលអ្នកនរគ្នាឃើញនឹងគឺអាចរៀបចំទុកចំនួនឲ្យពូខុងដើម្បីឲ្យដោះចេញ 100% អញ្ចឹងបានន័យថាអាស្វាថ្មីដែលមានថាមពលរបស់អ៊ូខុងនឹងគឺវាខ្លាំងដូចអ៊ូខុងក៏ប៉ុតមែនក៏ប៉ុន្តែអា headband នឹងគឺអត់មានទេមានន័យថាដើម្បីយកថាមពលអ៊ូខុងបានអស់ហើយនឹងធ្វើការបំពាក់ជាមួយនឹងអា golden headband ឬក៏អាកងនឹងដើម្បីពាក់ទៅលើ the destiny wand អញ្ចឹងគេសួរថាម៉េចក៏មិន transfer ឬក៏ធ្វើការប្រគល់ជាមួយនឹងអា headband នឹងទៅឲ្យ destiny wand យកមកទៅចាំមិនធ្វើអញ្ចឹងទៅអីដោយសារ filter អញ្ចឹងអត់កើតអញ្ចឹងហើយនេះជាមូលហេតុដែលគេដើមសាច់រឿងមកគឺគេចង់ដោះជាមួយនឹងអា Golden Headband ឬក៏កងដែលជាប់នៅលើក្បាលសូនរបស់ខងពិតប្រកបរបស់យើងហ្នឹងចេះអញ្ចឹងដើម្បីចេញត្រូវតែមានអ្នកស្នងតំណែងដើម្បីស្នងតំណែងបានលោកត្រាតែអ៊ូខងខ្លួនឯងត្រូវការសម្រាប់ខ្លួនឯងឬក៏បំបីធៀបខ្លួនឯងទាំងអស់ហ្នឹងអញ្ចឹងអាធៀបទាំងអស់ហ្នឹងគឺត្រូវបានធ្លាក់ក្នុងដៃអឺឡាងហ្នឹងឯងអញ្ចឹងអឺឡាងគឺបានយកអាធៀបទាំងអស់ហ្នឹងបែងចែកទៅមេទាំង6ហើយបន្ទាប់មកយកទៅ Destiny Wand ហ្នឹងដែលមានការណែនាំពីប្រជាស្វាចំណេះហ្នឹងដើម្បីឲ្យ Destiny Wand ទៅធ្វើការវាយយកដើម្បីធ្វើការតេស្តសារបងដើម្បីគ្រប់គ្រងថាមពលរបស់សូនលោកខុងទាំងអស់ហ្នឹងគ្រប់គ្រងសូនលោកខុងថាមពលរបស់សូនលោកខុងទាំងអស់ហ្នឹងហើយគឺគេធ្វើការពាក់ជាមួយនឹងអាខហ្នឹងឲ្យចំនួនអញ្ចឹងមានន័យថាកន្លែងនេះthe destiny wand ដូចជាចូលអន្ទាក់របស់អា2នាក់ហ្នឹងចឹងកន្លែងនេះខ្ញុំគិតថាអញ្ចឹងព្រោះលីតានៅក្នុងនេះក៏គេបាន mention ចឹងដែរអាចតាមជ្រាវបន្តបានណាបន្ទាប់ពីធ្វើការបញ្ចប់ជាមួយនឹង true ending គេបានបង្ហាញថាសុនខុងបានកាត់ឡើងម្ដងទៀតបើទោះបីជាមិនមែនជាស្វាតែមួយក៏ប៉ុន្តែគៀលរបស់គាត់ការចងចាំរបស់គាត់ជាមួយនឹងគោលដៅនិងទិសដៅរបស់គាត់ the destiny wand ត្រូវបានក្រងជាឈ្មោះរបស់សាច់វ៉ាសុនខុងហើយនឹងធ្វើការត្រឡប់មកវិញក្នុងនាមជាសុនលោកខុងផ្ទាល់តែម្ដងប៉ុន្តែនៅក្នុងនេះគឺគេបានបញ្ជាក់ថានេះមិនមែនមានន័យថាសូនលោកខុងត្រូវបានបាត់ទៅជារៀងរហូតដោយមិនលេចមុខចេញឡើងនៅក្នុងហ្គេមអនាគតទេមានន័យថានៅក្នុងអនាគតបើសិនជាមានហ្គេមថ្មីមកឬក៏ហ្គេម Black Myth Wukong នឹងចេញវគ្គបន្តបន្ទាប់ទៀតមកមិនមែនថាអ៊ូខុងគឺនឹងមិនត្រឡប់មកវិញទេគឺគាត់នឹងត្រឡប់មកវិញនៅក្នុងវគ្គណាមួយឬក៏ត្រឡប់មកវិញនៅក្នុងឈុតឆាកណាមួយជាពុំខានទេអ្នកទាំងអស់គ្នាអញ្ចឹងបានន័យថានេះគ្រាន់តែជាអន្ទាក់នៃការរៀបឲ្យ Destiny Wand ទៅក្រង Headband ហ្នឹងឬក៏ទៅក្រងជាមួយនឹងអាកងហ្នឹងជំនួសឲ្យអ៊ូខុងតែប៉ុណ្ណោះនេះគ្រាន់តែជាសាច់រឿងមួយផ្នែកដែលយើងគិតឃើញប៉ុណ្ណោះប៉ុន្តែមានសាច់រឿងមួយទៀតដែលជាការគិតរបស់ខ្ញុំគិតថាអ៊ូខុងគឺអត់ចេះស្លាប់ទេត្រូវអត់អញ្ចឹងបើទោះជារាងកាយរបស់អ៊ូខុងដំបូងឬក៏ Original អ៊ូខុងនោះស្លាប់ក៏ដោយក៏នឹងមានជាមួយនឹងអ៊ូខុងមួយទៀតដែលនឹងមកយកជាមួយនឹងថាមពលអ៊ូខុងចាស់ហើយបន្តតំណែងជាអ៊ូខុងម្នាក់ទៀតអញ្ចឹងបើសិនជាអាចគ្រប់គ្រងជាមួយនឹងអ៊ូខុងបានមកថ្មីទេអញ្ចឹងនៅពេលដែលសំលឺថាយើងឃុំជាមួយនឹងអ៊ូខុងថ្មីអីចឹងណាអញ្ចឹងនឹងមានអ៊ូខុងថ្មីមួយទៀតមកនៅពេលរាប់ឆ្នាំក្រោយខាងមុខទៀតអីចឹងទៅអញ្ចឹងបានន័យថាអ៊ូខុងនឹងមកបន្តបន្តគ្នាហើយហ្គេមដែលយើងកំពុងតែលេងហ្នឹងគឺលេងជាមួយនឹងក្លូនទេក្លូនរបស់អ៊ូខុងទេអានេះបើតាមជាការគិតរបស់ខ្ញុំណាអញ្ចឹងបើសិនជាអ៊ូខុងនៅតែអត់ខ្លាប់អញ្ចឹងនៅតែអត់អាចគ្រប់គ្រងជាមួយនឹងអ៊ូខុងបានអញ្ចឹងថ្ងៃណាមួយអ៊ូខុងនឹងត្រឡប់មកវិញក្នុងនាមជាការសងសឹកជាពុំខានទេអានេះគឺជាការរំពឹងទុករបស់ខ្ញុំតែយ៉ាងណាមិញជាមួយនឹងហ្គេមហ្នឹងគឺធ្វើបានល្អហើយប៉ុន្តែនៅបាត់មុខជាមួយនឹងតួអង្គច្រើនខ្លាំងមែនទែនដែលយើងនឹងសង្ឃឹមថានឹងអាចលេចមុខឡើងនៅហ្គេមក្រោយក្រោយបន្តបន្តទៀតអញ្ចឹងអរគុណខ្លាំងមែនទែនសម្រាប់ការតាមដាននៅវីដេអូនេះហើយបើសិនជាអ្នកអត់គ្នាយល់ថាការនិយាយរបស់ខ្ញុំវានៅខ្វះខាតកន្លែងណាមួយឬក៏និយាយទៅវាអត់ត្រូវតាមសាច់រឿងដែរគេលើកឡើងនៅក្នុង website មួយហ្នឹងឬក៏អីអានេះគ្រាន់តែជាការយល់ឃើញរបស់ខ្ញុំទេប៉ុន្តែមនុស្សម្នាក់ម្នាក់គឺមានការយកឃើញខុសគ្នាអញ្ចឹងបើសិនអ្នកគ្នាយកឃើញខុសពីខ្ញុំអាច comment នៅខាងក្រោមមានដើម្បីអីយើងយកគំនិតទាំងអស់ហ្នឹងយកមកបូកបញ្ចូលគ្នាទៅប៉ុន្តែដើម្បីប៉ាន់ស្មានថាតើអនាគតហ្គេមហ្នឹងវាអាចទៅជាយ៉ាងណាប៉ុន្តែហ្គេមនេះគឺខ្ញុំជឿថាជាហ្គេម of the year ឆ្នាំនេះហើយបើសិនជាអត់ជាប់ហ្គេម of the year ឆ្នាំនេះទេលុះត្រាតែមានហ្គេមមួយដែលល្អជាងនេះលេចឡើងនៅក្នុងខែក្រោយនឹងឬក៏ក្នុងឆ្នាំនឹងហើយទៅបើថាអត់ព្រមចេញមកទេគឺស្បាយហ្គេមនេះគឺហ្គេម of the year ហើយបើថាមិនហ្គេម of the year ទៀតអាហ្គេមចេញមុនមិនដឹងមើលថាម៉េចទេលេងអត់ចូលផ្សេងតែម្ដងអញ្ចឹងអរគុណមែនតើសម្រាប់ការតាមដានទស្សនាកុំភ្លេចចុច like subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពី Channel Science Greek បន្តទៀតបាយបាយ